ទស្សនិកជនជាទីមេត្រីប្រជាប្រដ្ឋខ្មែររស់នៅក្នុងទីក្រុងឡុងបែករដ្ឋកាលីហ្វ័រញ៉ាប្រកាសទៅទទួលសម្ដេចតេជោហ៊ុនសែនដែលសារតែក្តីស្រឡាញ់គាំទ្រសម្ដេចចេញពីបេះដូងពិតៗសុខចិត្តចំណាយលុយខ្លួនឯងទាំងអស់ប្រជាប្រដ្ឋខ្មែរជាច្រើនអ្នកផ្សេងផ្សេងទៀតដែលកំពុងតែរស់នៅបម្រើការងារទីក្រុងឡុងបែករដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកបានប្រកាសដូចគ្នាថាពួកគាត់កំពុងត្រៀមខ្លួននិងទន្ទឹងរង់ចាំថ្ងៃកំណត់មកដល់ដើម្បីទៅចាំទទួលស្វាគមន៍វត្តមានសម្ដេចតេជោហ៊ុនសែនប្រមុខនៃរាជរដ្ឋាភិបាលកម្ពុជាដែលនឹងអញ្ជើញទៅចូលរួមកិច្ចប្រជុំអង្គការសហប្រជាជាតិនៅទីក្រុងញូវយ៉កប្រជាប្រដ្ឋខ្មែរដែលស្រឡាញ់ពេញចិត្តចំពោះសម្ដេចតេជោហ៊ុនសែនបានអះអាងដូចគ្នាថាការទៅទទួលស្វាគមន៍វត្តមានសម្ដេចតេជោហ៊ុនសែនគឺជាការស្ម័គ្រចិត្តពោពេញដោយក្តីស្រឡាញ់គាំទ្រដោយគ្មានការបង្ខិតបង្ខំឬទិញទឹកចិត្តដោយការចោទប្រកាន់របស់បុគ្គលមួយក្តាប់តូចដែលមាននិន្នាការប្រឆាំងនោះទេពលពួកគាត់ចេញលុយខ្លួនឯងទាំងអស់ទាំងការធ្វើដំណើរហូបចុកនិងស្នាក់នៅពលរដ្ឋខ្មែរទាំងអស់នោះក៏បានអះអាងថាពួកគាត់ត្រូវតែគាំទ្រសម្ដេចតេជោហ៊ុនសែនដោយគ្មានការភ័យខ្លាចអ្វីទាំងអស់ទោះក្រុមមួយក្តាប់តូចធ្វើបាតុកម្មក៏មិនខ្វល់ពួកគាត់ថាខ្ញុំត្រូវតែទៅគាំទ្រសម្ដេចរបស់ខ្ញុំនេះជាសិទ្ធិរបស់ពួកខ្ញុំហើយទៅគាំទ្រនេះដោយកម្លាំងញើសឈាមខ្លួនឯងដោយចេញសម្បត្តិយន្តហោះខ្លួនឯងអត់មានទិញទឹកចិត្តទេគឺស្រឡាញ់គាត់ដោយស្មោះក្រៅពីប្រជាប្រដ្ឋនៅទីក្រុងឡុងបិចនេះក៏មានប្រជាប្រដ្ឋខ្មែររស់នៅទីក្រុងញូវយ៉ករដ្ឋវ៉ាស៊ីនតោននៅទីក្រុងឡូវែលរដ្ឋអូរីហ្គរ៉ែននិងរដ្ឋផ្សេងៗជាច្រើនទៀតពួកគេបានអះអាងថាពួកគាត់បានត្រៀមខ្លួនរួចជាស្រេចក្នុងការចាំទទួលស្វាគមន៍សម្ដេចតេជោហ៊ុនសែនចំពោះការទៅកាន់ទឹកដីសហរដ្ឋអាមេរិកជាថ្មីនេះសូមបញ្ជាក់ថាសម្ដេចតេជោហ៊ុនសែនក្នុងនាមជាប្រមុខរាជរដ្ឋាភិបាលអាណត្តិថ្មីនិងដឹកនាំគណៈប្រតិភូជាន់ខ្ពស់កម្ពុជាទៅចូលរួមសម័យប្រជុំអង្គការសហប្រជាជាតិលើកទី73នៅទីក្រុងញូវយ៉កសហរដ្ឋអាមេរិកខាងមុខនេះកម្ពុជានិងប្រទេសចំនួន15ផ្សេងទៀតមកពីក្រុមប្រទេសតំបន់ផ្សេងៗត្រូវបានជ្រើសតាំងឲ្យធ្វើជាអនុប្រធានរួមជាមួយប្រទេសសមាជិកអចិន្ត្រៃយ៍ទាំង5នៃក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិនៃសម័យប្រជុំលើកទី73របស់មហាសន្និបាតអង្គការសហប្រជាជាតិសម្រាប់អាណត្តិ2ខែកញ្ញាឆ្នាំ2018ដល់ខែកញ្ញាឆ្នាំ2019ខាងមុខនេះតទៅនេះសូមអញ្ជើញអស់លោកអ្នកស្ដាប់នូវការលើកឡើងរបស់ប្រជាប្រដ្ឋខ្មែរដែលរងចាំទទួលស្វាគមន៍សម្ដេចតេជោហ៊ុនសែនដែលមានខ្លឹមសារទាំងស្រុងដូចតទៅនាងខ្ញុំទាំងអស់គ្នាមានចិត្តសប្បាយរីករាយរំភើបដោយសារបានសម្ដេចអគ្គមហាសេនាបតីតេជោលោកចូលមករួមប្រជុំជាមួយនឹងអង្គការសហជីវជាតិអញ្ចឹងពួកខ្ញុំដែរជាប្រជាពលរដ្ឋខ្មែរនៅទីក្រុងឡុងបិចរដ្ឋកាលីហ្វ័រញ៉ាគឺគាំទ្រសម្ដេចដែលលោកជ័យមកប្រជុំនៅញូវយ៉កចា៎ចា៎ញ៉ាំស្រឡាញ់សម្ដេចដែលចូលទៅពីព្រោះគាត់ជាមនុស្សល្អជាមនុស្សស្មោះត្រង់ហើយដឹកនាំប្រទេសជឿនលឿនចា៎ហើយសាងចា៎កសាងប្រទេសចា៎ចា៎មានខ្នល់មានអីទាំងអស់ចា៎ហើយគំជឿគេថាសម្ដេចមិនល្អគឺល្អទាំងអស់ស្រុកខ្មែរយើងបានខ្មែរយើងជឿលឿនពី0រហូតតឥឡូវហ្នឹងគឺទៅមើលទៅ leading គឺលើប្រទេសយើងក៏ជឿលឿនដែរចាហើយខ្ញុំស្រឡាញ់បែកឲ្យចូលគឺពួកខ្ញុំទៅគាំទ្រទាំងអស់គ្នាចាចាបងប្អូនចាបងប្អូនដល់ដល់ទៅហើយទៅសិតដែរគឺបាត់កម្មទៅទៅប៉ុនពួកខ្ញុំសិតរបស់ខ្ញុំគឺសម្លាញ់មិនដាច់គឺពួកខ្ញុំត្រូវទៅទៅចាគាត់ត្រូវបាត់របស់ខ្ញុំចាគេមានដំណាក់ខ្លាញ់ឯងគេអ
ត់ខ្លាចដោយសារគេគ្រប់គ្រងគណៈបកនីមួយនីមួយតែពួកខ្ញុំគ្រប់គ្រងសម្ដេចជាសិទ្ធិរបស់គេពួកខ្ញុំក៏ជាសិទ្ធិរបស់ពួកខ្ញុំស្រឡាញ់សម្ដេចគ្រប់គ្រងសម្ដេចក៏ហ៊ានពូពីទៅប្រឈមមុខគ្រប់គ្រងសម្ដេចដូចគ្នាចាត្រូវទៅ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 កំឡុងនេះជាមួយឯងដល់ចេញមួយឯងអត់ចាអត់មានសតិតែយើងអត់ទេចាអត់មានទឹកចិត្តទេតែស្រឡាញ់គាត់ដោយស្មោះអត់មានអ្នកណាទេគឺចេញលុយខ្លួនឯងតែយើងខ្លួនឯងទាំងអូនតាទាំងញ៉ាំតែបែរដល់មានសុខផងហ៎ទាំងអស់គ្នាមិនចឹងបាទចាចាហើយនៅទីក្រុងឡងបិចនេះមានប្រជាជនខ្មែរយើងមិនមែនត្រឹមតែទីក្រុងឡងបិចទេរដ្ឋកាលីហ្វ័រញ៉ាទាំងមូលគឺថាប្រហែលជា 90% ប្រជាជនខ្មែរយើងគឺថាមានការគ្រប់គ្រងទៅដល់គណៈបកប្រជាជនហើយនឹងគ្រប់គ្រងទៅដល់សម្ដេចតេជោហ៊ុនសែនដែលគាត់បានអញ្ជើញមកចូលរួមប្រជុំនៅក្នុងអង្គការសហប្រជាជាតិនេះគឺថាប្រជាជនប្រហែលជា 90% មានការគ្រប់គ្រងចាហើយចំពោះអ្វីៗនៅមោទនភាពទាំងអស់ដែលយើងជាខ្មែរតែទៅនេះគឺថាដើម្បីយើងទៅគ្រប់គ្រងនិងរួបរមគ្នាសន្តិភាពគ្នាសមូហភាពគ្នាដើម្បីគ្រប់គ្រងទៅដល់ជាតិខ្មែរយើងនិងទៅដល់ប្រជាជនខ្មែរយើងជាពិសេសគឺថ្នាក់ដឹកនាំរបស់ប្រទេសជាតិខ្មែរយើងទាំងមូលគឺសម្ដេចតេជោហ៊ុនសែនចា៎ចា៎ចា៎មកឆ្នាំដែលស្រាប់ច្បាស់ស្រាប់ច្បាស់អត់មានអត់មានមានប្រជាជនស្រាប់ឆ្នាំចា៎គឺ 82% ប្រជាជនយើង 90% 100% ហ្មងចឹងហ្មងទៅហ្នឹងហើយបោះឆ្នោតពិតបាត់ហ្នឹងទៅហើយមួយទៀតខ្ញុំឃើញទឹកមុខប្រជាពលរដ្ឋខ្មែរចេញពីបោះឆ្នោតវិញគឺមានភាពញញឹមរីករាយបើសិនជាទឹកមុខមិនញញឹមគឺមិនស្ដែងចេញថាការពេញចិត្តរបស់លោកទេអញ្ចឹងអានេះមិនមែនថានិយាយអីទេគឺខ្ញុំនិយាយដោយចេញពីបេះដូងខ្ញុំផ្ទាល់ពួកខ្ញុំជឿថា 100% គឺសច្ចៈតែកន្លែងស្រុកខ្មែរមើលទៅស្រុកខ្មែរយើងដោយសារតែគាត់មិនបានទៅនិយាយពីអង្គការគាត់ថាគាត់តែស្វាគមន៍តែមកគាត់ចេះតែនិយាយក្រុមចាចាចាមកខ្ញុំវិញទៅកន្លះឆ្នាំមកប្រៃចង់លេងស្រុកខ្មែរសប្បាយចាចាទៅឆ្នាំបានទៅសប្បាយចង់មកវិញហ្មងកាយវិការពិតចាតែគាត់ឆ្លាញ់ជាជួនណាខ្ញុំជឿពាក្យចាមរ៉ាថាគាត់មនេះគឺគាត់ចាលោកហត់ចង់ទៅលោកហត់ណាចង់ទៅហើយចង់ជាប់ជាប់ទៅរាក់ទាក់ជាមួយពលរដ្ឋតាមានមេដឹកនាំណាដោយគាត់អញ្ចឹងទេខ្ញុំគិតថាគ្មានឯអ្នកដឹកនាំដែលពុះពៀដោយសម្ដេចទៅជួបរំសានណាអ្វីដែលខ្ញុំថាមានការពេញចិត្តនិងស្រឡាញ់ដល់គាត់ពីព្រោះពីដើមក៏ខ្ញុំមិនសូវមានការពេញចិត្តស្រឡាញ់ដល់គាត់ដែរដោយសារខ្ញុំបានផ្សាយចេញមកពីប្រទេសកម្ពុជាមកនៅសហរដ្ឋអាមេរិកតាំងពីឆ្នាំ79ម្ល៉េះឡើយតែក្រោយមកខ្ញុំឃើញការខិតខំនិងការព្យាយាមពុះពៀខំប្រឹងប្រែងកសាងប្រទេសជាតិហើយស្រឡាញ់ដល់ជារះយកចិត្តទុកដាក់ដល់ជារះគឺថានឹងហេតុដែលធ្វើឲ្យចិត្តរបស់ខ្ញុំមោទនភាពមានការពេញចិត្តស្រឡាញ់ចំពោះគាត់មែនទែនចាស្រឡាញ់ដែលឃើញគាត់ខំហត់នឿយជាពិសេសពេលដែលគាត់ទៅប្រទេសជាមួយជាមួយដើម្បីធ្វើការប្រជុំនោះគឺថាខ្ញុំឃើញការគាត់មានការហត់នឿយប៉ុន្តែគាត់ខំពុះពៀដើម្បីប្រជាជនខ្មែរយើងដើម្បីប្រទេសជាតិខ្មែរយើងទាំងមូលចា៎បានសិនជាភួរហេតុអីលោកមកប្រជុំចាអង្គការសហគមន៍ជាតិនៅរួចចោលចាអីគេតានិយាយគេនឹងជើញគាត់មកចាចាបងខ្ញុំសូមលើកដៃទាំងអស់គ្នាសូមបាត់ចាជើងពុកម៉ែអស់គ្នាមានអង្គគ្នាខ្ញុំចង់ឃើញប្រទេសរបស់ខ្ញុំមានសុខសន្តិភាពជាពិសេសមានការអភិវឌ្ឍជឿនលឿនហើយខ្ញុំមកនៅស្រុកក្រៅមែនប៉ុន្តែខ្ញុំទៅនៅរស់នៅប្រទេសកម្ពុជាទៅពេលណាក៏មានភាពជឿនលឿនការ
គេពោះពោះគឺថាមានភាពរីកចម្រើនរហូតចឹងតែថាលែងស្គាល់បាត់ហើយកន្លែងណាខ្លះខ្ញុំយកចាំអត់បានទេព្រោះថាវាមានភាពថ្មីថ្មីរហូតចឹងសូមបងប្អូនកុំជឿអីរួមរួមស្រឡាញ់ខ្មែរដូចគ្នាទៅលេងប្រទេសកម្ពុជាទាំងអស់គ្នាទៅមើលការពីវត្តរបស់សម្ដេចអត់ឃើញនេះក្នុងប្រទេសរបស់យើងចា៎